សួស្តីបងប្អូនទាំងអស់គ្នាតោះថ្ងៃនេះយើងបន្តគណិតវិទ្យាថ្នាក់ទី7ជាបន្តទៀតហើយក្នុងមេរៀនទី9គឺដោះស្រាយសម័យកាលណាចាអញ្ចឹងថ្ងៃនេះអ្នកគ្រូលើកយកនៅប្រតិបត្តិក្នុងទំព័រទី97មកបង្ហាញដល់បងប្អូនទាំងអស់គ្នាចាអញ្ចឹងប្រតិបត្តិយើងនេះគឺគេឲ្យយើងដោះស្រាយសម័យកាលណាចាដោះស្រាយសម័យកាលដែលបងប្អូនមើលឃើញនេះចាគឺមាន2ចំណុចដែលយើងត្រូវដោះស្រាយគាត់ណាចឹងថ្ងៃនេះអ្នកគ្រូនឹងបង្ហាញពីរបៀបនៃការដោះស្រាយសម័យកាលមួយនេះចាអញ្ចឹងចំណុចទី1គឺចម្លើយ1មានន័យគេឲ្យយើងដោះស្រាយសម័យកាលចាអញ្ចឹងអ្នកគ្រូសេសម័យកាលដើមគឺគេមានសម័យកាលដើមគេគឺ 5x ចាដកឲ្យកន្សោមនៃ7ដក4ដក2ស្មើនឹង5ដកឲ្យកន្សោមនៃចា3x ដកបូក2ណាបូក2ចាអញ្ចឹងនេះគឺជាសម័យកាលដើមដែលគេឲ្យយើងដោះស្រាយណាចាអញ្ចឹងដើម្បីដោះស្រាយសម័យកាលនេះបានជំហានទី1ដែលបងអូនត្រូវធ្វើហ្នឹងគឺបងអូនដោះស្រាយគឺវាថាពន្លាតចេញពីវងកញ្ចក់ឲ្យអស់មកណាចាអញ្ចឹងគឺយើងគុណសញ្ញាចេញពីក្នុងវងកញ្ចក់មកគឺមានន័យថា 5x យើងរក្សានៅដល់ដែរណា 5x ដកអញ្ចឹងយើងគុណសញ្ញាហ្នឹងចូលក្នុងនេះគុណសញ្ញាចូលក៏ណាមានដកអានេះខាងមុខវាគឺសញ្ញាអីកូនកណ្ដាលមានសញ្ញាដកគឺវិជ្ជមានហើយគឺបូកអញ្ចឹងដកគុណនឹងបូកកន្លែងសញ្ញាគុណណាដកគុណបូកគឺបានដកឃើញទេដកប៉ះបូកគឺដក7x ចាមកទៀតយកសញ្ញាហ្នឹងគុណមួយសញ្ញាខាងក្នុងទៀតអញ្ចឹងដកគុណដកគឺបានបូក4ចាខាងក្រៅគឺ2គឺដក2ស្មើនឹង5គឺយើងរក្សានៅដដែលអូនណាកន្លែងនេះគឺសញ្ញាគុណណាអូនគុណសញ្ញាចូលបាននេះដកអញ្ចឹងនេះសញ្ញាអីអូនបូកអញ្ចឹងដកប៉ះបូកគឺដកដដែលគឺដក 3x បូកចាអញ្ចឹងគុណសញ្ញាដកនេះបញ្ចូលមកដកប៉ះបូកគឺដក2តោះអូនធ្វើប្រមាណទីក្នុងនឹងមកមានន័យថាកណាអង្គទី1មានអញ្ញត្តិដូចគ្នាអង្គទី2នេះមានអញ្ញត្តិទេមានចាអញ្ចឹងយើងដោះស្រាយក្នុងអង្គសងខាងសិនមកចាដោះស្រាយប្រមាណទីក្នុងអង្គទី1និងអង្គទី2អញ្ចឹងកូនមើលនេះគឺ5គេអូន 5x ចុះនេះម៉ានអូន 5x ចុះនេះគឺ3អត់សំទោស5ដក 7x អញ្ចឹងកូនយក5ដក 7មានចំណេញ5ខាត7អញ្ចឹងវានៅខាត2ទៀតគឺខាត 2x ណាខាត 2x បូកនឹងនេះ4ដក2នៅសល់2ស្មើនឹង5គឺយើងចំណេញ5ខាតអស់2នៅសល់3អញ្ចឹងនេះគឺខាត 3x ដដែលកូនណាចាជំហានបន្ទាប់គឺយើងបោះអញ្ញត្តិហ្នឹងមកអង្គទី1កូនណាអញ្ចឹងនេះក៏មានអញ្ញត្តិខាងនេះក៏មានអញ្ញត្តិអញ្ចឹងយើងបោះអញ្ញត្តិហ្នឹងមកខាងអង្គទី1ចាបានន័យថានេះដក 2x អានេះគឺបូកបោះមកអង្គទី2គឺសំទោសគឺដកយើងបោះមកអង្គទី1វិញគឺបូកកូនណាបូក 3x អញ្ចឹងវាស្មើនឹង3បូកបោះទៅអង្គទី2វិញគឺដក2តោះឥឡូវយើងមើលខាត2ចំណេញ3ចាខាត2ចំណេញ3គឺនៅច្រកចំណេញ1ណា1គុណ x គឺបាន1គុណ x គឺបាន x ដដែលទេគុណព្រោះ x មានមេគុណ1អញ្ចឹងស្មើនឹង3ដក2នៅសល់1អញ្ចឹងមកដល់ចំណុចនេះយើងចង់ដឹងថាចម្លើយរបស់បងអូនx ស្មើ1ហ្នឹងគឺជាឫសសម័យកាលនឹងដែលអត់ចាអញ្ចឹងយើងសាកល្បងតិចមកគឺយើងផ្ទៀងផ្ទាត់ណាចាអ្នកគ្រូនឹងបង្ហាញពីរបៀបផ្ទៀងផ្ទាត់ចាអញ្ចឹងយើងដឹងហើយថា x យើងស្មើប៉ុន្មានអូន x ស្មើ1អញ្ចឹងអ្នកគ្រូដាក់សម័យកាលដើមយើងគឺ 5x ដកឲ្យ 7x ដក4ចាដក2ស្មើនឹង5ដកឲ្យ 3x បូក2មែនទេអូនចាអញ្ចឹងដោយ x គុណស្មើប៉ុន្មានតម្លៃ x យើងគឺស្មើ1អញ្ចឹងនៅត្រង់ x នេះគឺយក5គុណនឹងប៉ុន្មានគុណនឹង1ដកឲ្យ7ហ្នឹងក៏ស្មើ1ដែរ1គុណនឹង x សំទោសគ្រូច្រឡំគឺ7គុណនឹង1ព្រោះ x ហ្នឹងតម្លៃវាស្មើ1
ចាដកឲ្យ4ដក2ស្មើ5អានេះគឺដកចាដកអីកូនអានេះ3គុណអី3គុណនឹង1បូកនឹង2ចាអញ្ចឹងយើងបាន5ដដែលដកឲ្យ7ម្ដង7 7ដក4ចាញ់នៅសល់3ដកឲ្យ2ស្មើនឹង5អានេះដក3ម្ដង3បូក2 5ចាអញ្ចឹងនាំឲ្យយើងបាន5ដកប៉ះដកគឺចាដកខាតហើយខាតទៀតរត់តែខាតគឺខាត5ស្មើនឹង5ដក5អញ្ចឹងគឺស្មើ0ដូចគ្នាចាអញ្ចឹងគឺចម្លើយយើងគឺបានប៉ុណ្ណឹងអូនណាចាអញ្ចឹងកាលណាអង្គទាំងពីរស្មើគ្នាបែបនេះគឺវាពិតហើយអញ្ចឹងបាន x ស្មើ1ជាឫសសមីការចាអញ្ចឹងបានដូចនេះចាដូចនេះ x ស្មើ1ជាឫសសមីការចាជាឫសសមីការ 5x ដកឲ្យ 7x ដក4ដក2ស្មើ5ដក 3x បូក2ចាអញ្ចឹងបានន័យថា x ស្មើ1ជាឫសសមីការចាបាននេះណាចាឥឡូវយើងចូលដល់ចំណុចទី2តោះឥឡូវយើងចូលចំណុចទី2គឺឲ្យយើងដោះស្រាយសមីការមួយទៀតណាអូនចាអញ្ចឹងនេះគឺជាសមីការដើមរបស់យើងដែលគេឲ្យយើងមកបែបនេះណាអញ្ចឹងមុននឹងកូនធ្វើប្រមាណវិធីបោកដកលុះត្រាតែកូនមើលភាគបែងសិនចាតើភាគបែងទាំងពីរហ្នឹងដូចគ្នានៅបានបងអូនបោកដកបានចាតែឥឡូវភាគបែងយើងគឺមិនដូចគ្នាទេអញ្ចឹងបងអូនតម្រូវភាគបែងតាមអីកូនចាបំរើភាគបែងតាមពហុគុណរួមអញ្ចឹងសួរថា5មានភាគបែងអត់អូនខ្លះឆ្ងល់ថា5មានភាគបែងមកពីណាមែនទេកូន5ក៏មានភាគបែងដែរតែភាគបែងវាគឺ1ណាចាភាគបែងវាគ្រប់ចំនួនគត់សមានភាគបែងទាំងអស់គឺ1ចាអញ្ចឹងអ្នកគ្រូយកតម្រូវភាគបែងគឺអ្នកគ្រូយក4ណាទៅគុណនឹង3អញ្ចឹងវាស្មើ12កូនណាអញ្ចឹងភាគបែងរួមគឺ12ចាអញ្ចឹងនាំឲ្យយើងបានអានេះគឺភាគបែងវា1អញ្ចឹងគុណប៉ុន្មានបានស្មើ12អូនគឺគុណនឹង12អញ្ចឹងនាំឲ្យយើងបាន5យើងចា5យើងគុណនឹងប៉ុន្មានគុណនឹង12អញ្ចឹងភាគបែងវាគឺ12អូនណាដកឲ្យអានេះគុណប៉ុន្មានកូនចាគឺយើងយក4យើងគុណនឹងចាអ្នកគ្រូមិនដាក់សញ្ញាគុណក៏បានកូនដាក់សញ្ញាគុណក៏បានណាកូនចាអញ្ចឹងនាំឲ្យយើងបាន4យើងគុណនឹង10សុំណា12ចែក4គឺបាន3អញ្ចឹងយើងគុណនឹង3អញ្ចឹងអ្នកគ្រូបាន3គុណនឹងសមីការដើមយើងគឺ 2x ដក1អញ្ចឹង 2x ដក1អាណាយើងគុណនឹងសមីការដើមជាងស្មើនឹងអញ្ចឹងអានេះយើងគុណប៉ុន្មានកូនគឺគុណនឹង4អញ្ចឹងមានន័យថាអូនយក3គុណ4អញ្ចឹងអានេះក៏យើងបើយើងគុណភាគបែងនឹង4អញ្ចឹងភាគយកយើងក៏គុណនឹង4ដែរចាអញ្ចឹងកាលណាយើងតម្រូវភាគបែងរួចរាល់អស់ហើយយើងយកតែភាគយកមកដោះស្រាយព្រោះនេះយើងទូទាត់អស់ហើយកូនណាតោះអញ្ចឹងវានៅសល់5គុណនឹង12ដកនឹង3 2x ដក1ស្មើនឹង4x បូក2តោះនេះអូនចាអញ្ចឹងយើងផលិតវាមកយកនេះយើងយក5គុណ12វាស្មើនឹង60មែនទេអូន60ដកឲ្យអានេះយើងគុណសញ្ញាចោលកូនណាដកចា3សញ្ញាដកបោកគឺនេះឡើយសញ្ញាបោកនេះដកណាដកគុណបោកដកដដែលអញ្ចឹង3 4ដង12អញ្ចឹងគុណនឹង x សញ្ញាដកគុណដកចេញបោកគឺបាន3អូយមកចាស្មើអញ្ចឹង4គុណ x បាន4អីកូន4គុណនឹង x បាន4x ចាអញ្ចឹង4 3ដង12
ចឹងយើងបដូរកណាដោយសារតែនេះយើងដាក់មកបានអី12 x ចាដក 12x ចឹងអានេះ60បូកនឹង3ចាគ្រូដាក់ជ្រះមែន60បូក3គឺបាន63ដកឲ្យ 12x ស្មើនឹង 4x បូកនឹង 12ណាចាអញ្ចឹងយើងបោះអ្នកណាមានសំទោសគឺមានអញ្ញត្តិហ្នឹងយើងបោះមួយអង្គទី1អត់អញ្ញត្តិនេះយើងបោះទៅអង្គទី2តោះនេះអូនចាអញ្ចឹងបើយើងនេះដក12កូនណាដក 12x វាស្មើនឹងដក 12x ចឹងនេះយើងបោះមួយអង្គទី2គឺដក 4x អានេះគឺ12នេះគឺ63យើងបោះទៅអង្គទី2សញ្ញាអីកូនគឺដក63ចឹងនាំឲ្យយើងដក12ហើយយើងខាត12ហើយនឹងខាត4ទៀតវាខាត16កូនណាខាត 16x ស្មើនឹងចាចឹងយើងដកចេញមកវានៅសល់20តោះបងប្អូនអរគ្នាអ្នកគ្រូគេណារៀងយ៉ាប់បន្តិចឯកូនកន្លែងនេះកូនកន្លែងខុសនេះគឺមានន័យថាអញ្ចឹងកូន3 2ដង 6អ្នកគ្រូចេញ12កូនណាចឹងអ្នកគ្រូ20តោះខុសឯនេះមួយកូនណាដោយសារយើងវល់បន្តិចហ្នឹងចាគឺឃើញ6ចានេះក៏6ដែរកូនចា6ដូចគ្នាកូនណាឯខាងនេះគឺ4 2ដង 8កូនអ្នកគ្រូឃើញ12 8អានេះក៏8ដែរចានេះក៏8ដែរកូនណាចាអានេះយើងគឺ6កូនចា6អ្នកគ្រូរៀងខុសតិចកន្លែងប្រតិបត្តិហ្នឹងកូនណាភាសារៀងវល់ក្មេងតោះឥឡូវយើងអ្នកគ្រូបញ្ជាក់ឡើងវិញកូនគឺ60នេះវា5គុណ12បាន60 3 2ដង 6បាយអ្នកគ្រូឃើញ12ចា3 2ដង 6 6គុណ x 6x បូកនឹងចាដកប៉ះដកគឺបូក3ម្ដង3ស្មើនឹង4គុណ x បាន 4x 4 2ដង 8កូនណាចាអញ្ចឹងយើងបាន60បូក3វាបាន63ចឹងដកឲ្យ 6x ស្មើនឹង4បូកនឹង8អញ្ចឹងយើងទាញបានដក6ហើយខាងនេះគឺបូកយើងបោះមួយអង្គទី2គឺដកអញ្ចឹងមានន័យថាខាតខាត6ហើយខាត4ទៀតគឺខាត10កូនណាគឺខាត10ស្មើនឹងអានេះ8 60ដក8ចាញ់នៅសល់52បូក3គឺ55តើអូនចាគឺនេះខាតចំណេញអានេះខាតអញ្ចឹងខាតច្រើនជាងគឺខាតដដែលគឺខាត55ចាអញ្ចឹងយើងទាញបានអីកូនយើងទាញបាន x យើងស្មើនឹងអានេះខាត5 55ចែកនឹងខាត10យើងបោះមកណាគឺខាត10ចាអញ្ចឹងនាំឲ្យយើងសម្រួលវាចេញមកបានអីកូនសម្រួលនឹងម៉ានសម្រួលនឹង2មកអញ្ចឹងវាបាន11ចាខាតប៉ះខាតគឺចំណេញវិញហើយគឺចំណេញបាន11ភាគ2ចាអញ្ចឹងគឺយើង x ហ្នឹងស្មើ11ភាគ2អញ្ចឹងយើងឆ្លើយបានកូនណាឬក៏អូនអាចផ្ទៀងផ្ទាត់បានចាអញ្ចឹងគ្រូផ្ទៀងផ្ទាត់បង្ហាញបងអូនចាចាដោយសមីការដើមយើងប៉ុន្មានអូនគឺ5ដកឲ្យ2x ដក1ចែក4ស្មើនឹង x បូក2ចែក3ណាអញ្ចឹងយើងយក x យើងស្មើប៉ុន្មានអូន x យើងស្មើ11ភាគ2ចាចាសូមអរគុណបងប្អូនទាំងតាមដានទស្សនានៃការដោះស្រាយប្រតិបត្តិរបស់អ្នកគ្រូចាអ្នកគ្រូបានផ្ទៀងផ្ទាត់ដោយសារអ្នកគ្រូមានសារៈជាផ្ទាល់ប៉ុណ្ណេះអរគុណ